បាទជម្រាបសួរបងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតអ្នកចូលទស្សនាវីដេអូខ្ញុំបាទទាំងអស់គ្នាទៀតត្រីថ្ងៃខ្ញុំមកឃើញគេចាក់ដីបងប្អូនចាក់ដីនៅកន្លែងមាត់ថ្នល់ហើយបងប្អូនអញ្ចឹងក៏បងប្អូនប្រហែលជាអាចនឹងសួរសំណួរខ្ញុំហើយអញ្ចឹងខ្ញុំឃើញគេចាក់ដីក៏ចោះសួរហើយសួរគេហើយសួរកន្លែងចាក់ដីអញ្ចឹងបងប្អូនហើយសាងបងប្អូនឃើញខ្ញុំថតសិលព្រឹកវីដេអូមុនហ្នឹងបងប្អូនឃើញខ្ញុំថតគេលក់ដីលក់អីគេចង់ប្រកាសលក់ដីដីស្រែដីអញ្ចឹងអញ្ចឹងបងប្អូនប្រហែលជាសួរបើថាបងប្អូនចង់ទិញចង់បានដែរប្រហែលជាសួរខ្ញុំថាចាក់ដីដីយើងចង់ដីស្រែហ្នឹងហើយយើងចង់ចាក់ដីដីម្លានបានទេបងប្អូនអញ្ចឹងណាខ្ញុំមកដល់ឡើងគេចាក់ដីសួរហើយបងប្អូនអញ្ចឹងកុំឲ្យបងប្អូនឆ្ងល់សួរថាកុំឲ្យបងប្អូនមានចម្ងល់បងប្អូនសួរបានតែបងប្អូនកុំឲ្យបងប្អូនមានចម្ងល់ឆ្ងល់ក៏ចង់ដឹងថាដីលក់ប្រមាណប៉ុន្មានបាទសួររឿងតម្លៃតម្លៃចាយើងដឹងបងប្អូនតែដីយើងអត់ទៀងដែរបងប្អូនដែរដីចាក់នេះអ្វីខ្លះតាមឆ្ងាយតាមចិត្តអីចឹងបងប្អូនចឹងណាខ្ញុំមកថតហើយសួរតម្លៃដីថាគាត់ចាក់ទាំងឈូសទាំងអីនោះប្រមាណចឹងបងប្អូនឆ្ងល់អារឿងតម្លៃដីតម្លៃអីនោះអាចសួរខ្ញុំបានបាទចង់ដឹងពីតម្លៃដីនៅដែរខ្ញុំថតព្រឹកមិញណាឬថតថ្ងៃតអីនោះអាចសួរខ្ញុំបានព្រោះបងប្អូនក៏ចង់ដែរចង់បានអីចឹងបងប្អូនបាទអញ្ចឹងឥឡូវខ្ញុំមកដល់កន្លែងចាក់ដីហ្នឹងខ្ញុំពងនេះដីទៅយើងទៅទស្សនាសកម្មភាពទីសិនមុននឹងសួរសំណួរមានចាក់ដីគាត់នៅណាបាទនេះអត្រាគេឈូសស្រាច់បងប្អូនបាទគេឈូសហើយស្រាច់ហ្មងបាទអញ្ចឹងដីម្លានម៉ានបងប្អូនចង់ដឹងអស់គ្នាដីគេពងចាក់គេអត់លក់ទេបងប្អូនទៅរងធ្វើអីហ៎ហើយគេពងចាក់ដីហ៎ថ្ងៃនេះគឺថ្ងៃទី12ឆ្នាំខែមិថុនាឆ្នាំ2024អស់ម៉ាន100ឡានហើយអស់ម៉ាន100ហើយម៉ែនេះពុកមកចាក់អូអានដីម្លានម៉ានពេញ300បាត300បាតពុកមានថតដីបងសណានក៏កាសលក់អូកាសលក់ទៅហើយដឹងមានតែសួរអាដីចាក់តែម្លានម៉ានទៀតថតប្រាប់គេម្ដងម្លាន300បាតទៅឈូសហ៎300បាតស្មើនឹងយ៉ាជិត10ឡានដែរជិត10ឡានម្លានចាក់ដីលឺថាដីណាដីឲ្យដីគូនទៅឆោបឆ្នាំទៀតអូអានេះហីអាចជាប់ដីសវ៉ាននោះអរគេកាត់ខ្លង2ហ៎អូចុះដីខាងនេះកណាគេតិចហ៎អានោះកណាគេតិចអូចំខាងនោះគេលក់ដែរ10000គេលក់28000ថតមានថតប្រកបហើយមើលគេលក់28000អាតែត្រង់គេកាត់ហ្នឹងហីពោះប៉ុណ្ណាចាយ៉ានំផ្លែទៀតទៀតកាត់នេះពោះមេនេះក្តៅហើយក៏ចង់ព្រៀងទៀតមកជើងណាគេហើយជើងមកជើងរួមម្ចាស់មកជុំបងប្អូនឡានអាដីនេះមួយឡាន300បាតបងប្អូន300បាតទៅឈូស300បាតទៅឈូសអាដីគេស្ដារវីដេអូមកមកជុំមួយឡាន300បាតទៅឈូសហើយនឹងហេចាក់ឲ្យច្រើនឡានបងប្អូន300បាត10ឡានអានឹងគុណជាដុល្លារមកទៀតបងលុយបាតបាក់លុយបាតមកលុយបាតនឹងប្របាក់គិតវាមានចង់បទុយវាអត់ស្អត់នេះបងអត់វាអត់ស្មើដូចលុយខ្មែរយើង10000រៀលអូទៅហោលុយបាតវិញលុយបាតមកមើល1000បាតអញ្ចឹងណាដូរបានលុយខ្មែរបាន100000ជួនកាល100000 11000 2000ជួនកាល120000អញ្ចឹងបងវាអត់ទៀងអស់លុយបាតបងប្អូនវាអត់ទៀងលុយបាតអស់លុយបាតអត់ទៀងទេបើលុយខ្មែរ10000ដល់100000បងប្អូនតែលុយបាតអត់ទៀងទេបងប្អូនអើយលុយបាតក្នុងខាំជួនកាលខាំឡានក្បែរ10ដុល្លារអញ្ចឹងបងប្អូន
បាទបាទក្បែរ10ដុល្លារអាលុយបាទហ្នឹងប្រហែលបាទលុយស្មៃយើងស្រួលទេបងស្មៅក៏ស្មៅហើយនៅឡានដឹកដីមកបងបាទឡានដឹកដីមកតែមកឡាន40000អូទៅចាក់ខាងនោះដឹងអូចូលណែនបាទឡានតូចតូចយើងទៅថាតិចតែឡានថាឡានធំធំអីឡានតូចតូចទេបងឡានកង់6បាទកង់6បានកង់6បងនេះចាក់ឡានកង់6ទេជាងនៅត្រង់ចំណុចនេះគឺមានដីលក់មកផ្លង់ទៀតបងប្អូនអាចមានដីលក់មកផ្លង់ទៀតដីលក់ផ្លង់ទៀតគេលក់តម្លៃ 28,000 28,000 ទៅតឹងដូចជា20ដែរបងប្អូនបាទឡូឡានចាប់ដើមចាក់ដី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 អូបងស្ដាអូគេស្ដាអូទៅក៏គេកាយយកដាក់លក់មកឡាន300បាតចាមួយមួយយកដល mê sợ tôm rô liền không ไม่จะเคยเจอกับอีกร้านหนึ่งชอบใจแบบกายใดจังจบចំណុចខាងណាដែរគេចំណុចហាត់ទឹកគេជិះចាក់ពេញមកប្រុសពេញក៏ច្រោមបន្តិចហ្នឹងចាំលុបលូហ្នឹងអូយូរអមរេចហ្នឹងកាមេរ៉ាតាបាទថតមកមកឡានទេបងប្អូនមកឡានកង់6បងប្អូនមានកង់10ឯងបងប្អូនហើយច្រឡប់ថាកង់10ឯងឡាន300បាតទៅឈប់បាទដីរៀងភក់ទេបងប្អូនភាសាដីកាយស្អូស្ដាអូភក់ភក់ចាស់ឡានបាទនេះមកដីរៀងភក់ចឹងហ្នឹងដីស្ដាអូបាទតិចទេបងប្អូនសវណ្ណច្រើនទេជាមួយខ្ញុំបន្ថតឡើងគឺស្ដាអូឲ្យបងប្អូនមើលហើយដីរៀងភក់ភក់ចឹងហ្នឹងបងប្អូនបាទចឹងលុយបាតហ្នឹងព្រោះលុយបាតមកចិត10ដុល្លារដែរយើងគិតជាលុយ
นี่เต้าก็จะลอยดลาเต้าบลอยขมายบูนเมินบูนเมินนี่บอกผมบูนเมินดับดลาแต่อันนี้ลอยบาทใบใบเมินดับดลาใบโรยซามใบโรยไซน์ดับลาผมให้นักการณ์ไปจ่อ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 จ yes ทอมทูเรนทูเรนของผมมาครับนะไปจนตระชูดาวจ่าดาวไปร้านเพชรโคจะร้านเลđây bọn mình lấy sạc để sạc vừa ở lớp học dạ bắt đầu dùng พี่กายนะตนะกายนะตนะโอ้ยเจอแม่อ๋อเงียบนั่งไงตีเงียบไหมนะอ๋อจะเมื่อไรกายฉันบ่าจะเมื่อตกไรนะน้องบ่าตอนเปล่าต้องเลยบ่าเราจะตุสนาอะไรพี่กายออกในหัวในกายใดนั้นเราจะจับไอ้ตีตังได้จังชายปนางบนบาเราจะทำนาตัวจมูกจะมันร้องอัดบัดวิดโอ้บนมาเพิ่มทอมวิดโอ้บาตามบานเตาตามบานมาเลยจังหวะทางอะไรกายนึกว่าชายเกิดจังอ่ะบาตัวจมูกเลยอ่ะเตะบานตัวจมูกได้เดี๋ยวบานบานมือจะปีกอะไรบนมาเพิ่มอันนั้นชายไปเตะหนังมันจะแตกบนเตี้ยยังมาขนาดไหนมาจับเตี้ยจับเตี้ยของผมเล็กไปอ่ะจับเตี้ยแต่ไม่ได้เล่าไปหมดเลยนะดาบมาทอดบองโอนเมอร์สันรัวทอดได้บองโอนเมอร์ไอ้บองโอนจับราคาสบายได้ยังไงนะจับเตี้ยมาต่อมาทอดสบายได้ยังบองโอนเมอร์ได้กระจายลานลานนุ่มไรลานกระโจนของผมเขาบอกว่าเป็นลานกระโจนบวกบวยเอ้ยมาแล้วบนเตี้ยมาจากคนคงสิงโอประปรายฟันสมานก็ยังอีกมาแล้วจังไงมันโรยแมนมาเลยลานก็ดับเลยอ
ហើយទីតាំងដែលខ្ញុំកំពុងថតបង្ហាញគឺស្ថិតនៅខាងភូមិគុក7ភូមិកុកសានស្រុកអង្គរបរិខេតទីមានជ័យទៅប្រាប់ទីតាំងមិញបងប្អូនសួរទៀតអត់ប្រាប់ទីតាំងយ៉ាឆ្ងាយគ្រាន់បើទៅក្រៅមកអូសញ៉ូវអូត្នេះតើអង្គនអូនេះអូបសាអូរធំហ្មងអូធំមែនបាទគេសាអូនេះអូចោះតៅអង្គនេះអូឥឡូវចូលឲ្យប្រកបសិនមកជួបបងប្អូនបានដឹងពីតម្លៃដីហើយដីអាមកឡានមិញ300បាត300បាតហ្នឹងស្មើជាដុល្លារយើងឆែកមើលសិនបងប្អូនព្រោះបងប្អូនខ្លះក៏ចង់ដឹងពីតម្លៃដីដែលគេចាក់រងថ្ងៃហ្នឹង300បាតជា10ដុល្លារដែរបងប្អូនបាទឆែកមើលតម្លៃហាងឆេងលុយបានដឹងព្រោះលុយខ្មែរថោកជាងលុយបាតបងប្អូនលុយខ្មែរលុយខ្មែរយើង10000រៀលលុយខ្មែរយើង10000រៀលបើយើងដូរយកលុយបាត100បាតអត់បានទេបងប្អូនដល់ថែមគេបាទ10200រៀលទៀតអញ្ចឹងបានអញ្ចឹងមានន័យថាលុយខ្មែរយើងយើងនេះជាងលុយបាតតែដុល្លារវិញដុល្លារយើងបាន4100អញ្ចឹងក្នុង1ដុល្លារបងប្អូនបាទអញ្ចឹងលុយខ្មែររៀងថោកជាងលុយបាតបន្តិចពេលខ្លះក៏ចង់ស្មើគ្នាដែរបងប្អូនតែនៅតែនេះជាងលុយបាតលុយខ្មែរលុយបាតថោកជាងលុយបាតអញ្ចឹងដីតម្លៃបញ្ជាក់បងប្អូនដីតម្លៃមួយឡានគឺ300បាតលុយបាតស្មើនឹងក្បែរ10ដុល្លារបងប្អូនថាជា8 9ដុល្លារដែរព្រោះលុយបាតវាអត់ទៀងលុយបាតឡើងចុះលុយខ្មែរយើង10ដុល្លារជួនកាលបាទបាន4100អញ្ចឹង10ដុល្លារបាន41000ជួនកាលវាអត់ទៀងដែរបងប្អូនជាវីដេអូខ្ញុំគ្រាន់តែចាញ់ប្រាប់បងប្អូនពីតម្លៃដីប៉ុណ្្នឹងបងប្អូនអញ្ចឹងដីនៅកន្លែងខ្ញុំថតមិញហ្នឹងគេមានលក់មួយប្លង់ទៀតមួយប្លង់រៀងធំគ្រាន់ដែរបងប្អូនបាទគេលក់តម្លៃ28000ដុល្លារបាទ28000ដុល្លារហ្នឹងក្នុងតម្លៃលក្ខណៈអតយបងប្អូន28000ដុល្លារអញ្ចឹងដីហ្នឹងគឺដីដែលថាបងប្អូនគាត់លក់ទាំងអស់ដែរបាទខាងនោះគឺផមៃគាត់ចំណែកខ្ញុំផ្សាយមួយទៀតកន្លែងដែលចិត្តគឺចោះមួយនោះគឺរបស់គាត់ផ្ទាល់ហើយនៅខាងនេះគឺរបស់បងគាត់គាត់លក់ដោយសារគាត់ទៅពាក់លុយគេផងអញ្ចឹងគាត់ទៅលក់សងគេសងអីអញ្ចឹងបងប្អូនអញ្ចឹងវីដេអូខ្ញុំអត់មានវាឆ្ងាយទេព្រោះខ្ញុំថតដើម្បីឲ្យបងប្អូនដឹងពីតម្លៃដីទេព្រោះក្រែងបងប្អូនមានការសាកសួរអំពីដីថាបើយើងទិញដីហើយតើចាក់ដីក្នុងដីតម្លៃប៉ុន្មានក្នុងមួយឡានហើយមានដីចាក់អត់នេះពេលបច្ចុប្បន្ននេះមានព្រោះតែខែភ្លៀងអត់មានទេបាទខែភ្លៀងគឺអត់មានទេបើយើងចង់កាយស្រះជាអាដីនឹងកាយស្រះមួយក៏បានឬក៏យើងមិនចង់កាយស្រះយើងបុកជាដងបាទដើម្បីយកទឹកប្រើបងប្អូនព្រោះតាមជួរដែលខ្ញុំរស់នៅនោះគឺមានទឹកស្អាតមានទឹកស្អាតមានអគ្គិសនីហើយមានសាលារៀនមានទីពេទ្យក្នុងចិត្តទេបងប្អូនដល់ខ្ញុំថតគឺមានសាលារៀននៅចិត្តទេអញ្ចឹងបើយើងទៅខាងមុខខ្ញុំថតមិញហួសទៅមុខទៅហាត់ទឹកនេះគឺមានសាលារៀន2 3មានបឋមអនុវិទ្យាល័យមន្ទីរពេទ្យគឺមានទាំងអស់បើទៅខាងអូស្មូតនោះគឺមានដែរនុវិទ្យាល័យបឋមសិក្សាមន្ទីរពេទ្យឃុំអីគឺមានទាំងអស់ហើយផ្សារចិត្តទេបងប្អូនជាងដីក្នុងដុំខ្ញុំគឺវាថារៀងថ្លៃបន្តិចបងប្អូនរៀងថ្លៃបន្តិចបាទដោយសារនៅកន្លែងនេះជាមិនមែនជាទីជនបទខ្លាំងទេគឺអាចលក្ខណៈថាចូលសបោជាជនរស់នៅដែរហើយថាចូលទីប្រជុំជននៅខាងអូស្មូតគឺទីប្រជុំជនដែរបងប្អូនអញ្ចឹងក៏រៀងថ្លៃដែរដីបងប្អូនអញ្ចឹងវីដេអូនេះខ្ញុំបញ្ចប់តែតែនេះហើយបាទជួបខ្ញុំបាទនៅវីដេអូក្រោយជាមួយទៀតបាទពេលនេះខ្ញុំបាទសូមអរគុណបាទសូមជម្រាបលា